ខ្ញុំកាណាសូមស្ការក្រថ្វាយមង្គមបដាជគុណព្រះសង្ឃព្រះថេរានុត្តរៈគ្រប់ព្រះអង្គសូមគ្រប់នឹងជម្រាបសួរដល់បងប្អូនប្រិយមិត្តទេសនិកជនទាំងអស់ជាទីគ្រប់ជាទីស្រឡាញ់បាទគណៈពេលនេះខ្ញុំបាទកំពុងតែស្ថិតនៅប្រាសាទព្រះគូបាទនៅស្រុកបាគងខេត្តសៀមរាបបាទថ្ងៃនេះខ្ញុំផងដែរខ្ញុំបាទសូមធ្វើការចែករំលែកចំណេះដឹងខ្លះៗទាក់ទងទៅនឹង ទ្វារបិឆោតនៃប្រាសាទនានាព្រោះទ្វារបិឆោតមិនមែនមានតែប្រាសាត ធ្វើការបកស្រាយដើម្បីចែករំលែកដល់ពុកម៉ែបងប្អូនភ្ញៀវជាតិហើយក៏មានភ្ញៀវអន្តរជាតិក៏ឆ្ងល់ដែរថាតើហេតុអីបានជាយើងកសាងប្រាសាទប្រាង្គមួយមានទ្វារចេញចូលតែមួយទេបីទៀតហ្នឹងបាទខាងត្បូងខាងជើងហើយខាងលិចហ្នឹងគឺជាទ្វារបិឆោតយើងមិនអាចបើកចូលបានទេបាទហើយមានមតិខ្លះថា ទ្វារបិឆោតនេះជាទ្វារអាទិទេពជាទ្វារព្រះអីចឹងទៅតែមិនមានសាលាចារឹកណាចាច្បាស់លាស់ទេប៉ុន្តែបើយើងមើលតត្តភាពជាស្ដែងនៃទ្វារបិឆោតនៃបងប្អូនយើងមើលតត្តភាពជាស្ដែងហើយទ្វារបិឆោតនេះជាទ្វារបិឆោតដែលកសាងនៅសតវត្សទី9ក្នុងរាជ្យព្រះបាទឥន្ទ្រវរ្ម័នបាទព្រះបាទឥន្ទ្រវរ្ម័នហ្នឹងរាជរបស់ព្រះអង្គតាំងពីឆ្នាំ 879 អញ្ចឹងទ្វារបិឆោតនេះតួនាទីសំខាន់នៃទ្វារបិឆោតហ្នឹងគឺបើយើងមើលតាមតត្តភាពជាក់ស្ដែងដូចយើងមើលឃើញអញ្ចឹងបងប្អូនគឺដើម្បីទប់ទ្រនៅប្រាង្គនៅប៉មប្រាសាទនៅខាងលើដល់សែនធ្ងន់ហ្នឹងបាទកុំឲ្យបាក់ស្រុតមកខាងក្រោមហើយក៏ទប់ទ្រនៅផ្ដែរខាងលើបាទ ផ្ដែរលំអទ្វារនៅខាងលើដោយបងប្អូនឃើញស្រាប់ហើយអញ្ចឹងមានទ្វារបិឆោតមួយដើម្បីត្រោផ្ដែរផងហើយត្រោនៅប្រាង្គខាងលើផងហើយត្រោបាទហើយមានតសពេជ្រមួយទៀតហ្នឹងបាទដើម្បីត្រោនៅផ្ដែរខាងលើដើម្បីទប់នៅទម្ងន់ដល់សែនធ្ងន់អញ្ចឹងយើងសម័យថាបើសិនជាយើងធ្វើទ្វារទាំង 4 យើងមិនអាចត្រូនៅទម្ងន់ដល់សែនធ្ងន់នៅខាងលើនឹងបានទេបងប្អូនណាបាទទម្ងន់នៅខាងលើនឹងគឺធ្ងន់ណាស់បាទដូចជាបងប្អូនសង្កេតមើលនៅប្រាសាទអង្គរវត្តជើងសសរអង្គរវត្តហ្នឹងហេតុអីសឹករីរើតែខាងក្រោមដោយសារសម្ពីតបាទដោយសារសម្ពីតទម្ងន់ដូចយើងយកអីមកសង្កត់ពីលើអញ្ចឹងបាទអញ្ចឹងទៅវាសឹកជើងសសរខាងក្រោមហើយទ្វារបិឆោតដូចគ្នាខាងលើអីអត់ស្ូវមានសឹកទេបើខាងក្រោមមានសឹក បាទខាងក្រោមអញ្ចឹងមានសឹកដោយសារតែសំពីតពីលើមកបាទទម្ងន់នៅខាងលើអញ្ចឹងណាបងប្អូនហេតុដូច្នេះហើយបានបុព្វបុរសតូនតាយើងបាទស្ថាបត្យករហ្នឹងគឺគាត់មានជំនាញច្បាស់លាស់ក្នុងការធ្វើប្រាសាទមានការថ្លឹងថ្លែងវោហវែងមានការគិតគូរច្បាស់លាស់បាទបើសិនជាយើងធ្វើទ្វារទាំង 4 ម្លោះប្រាងប្រាសាទខាងលើហ្នឹងគឺมันអាចគង់វងដល់ទៅរាប់ពាន់ឆ្នាំដូចនេះបានទេបាទអាចនឹងបាក់ស្រុតដោយសារតែយើងដឹងហើយប្រាសាទមួយមួយមិនថាប្រាសាទលៃប្រាសាថអង្គរវត្តទេប្រាងប្រាសាទគឺភិជាច្រើនឥតថ្មហើយដបូលប្រាសាទហ្នឹងសិតតែធ្វើពីថ្មភក់អញ្ចឹងទម្ងន់រាប់តោននៅខាងលើ អញ្ចឹងទ្វារបិឆោតនេះគឺមានតួនាទីគឺត្រោដូចជាជន្ទល់បាទទល់នៅទម្ងន់ដល់សែនធ្ងន់នៃប៉មប្រាសាទនៅខាងលើដូច្នោះឯងបាទនេះគឺជាតួនាទីបាទសំខាន់នៃយើងហៅថាទ្វារបិឆោតអញ្ចឹងបងប្អូនទៅទេសនាប្រាសាទនានាមិនថាប្រាសាទបាគូប្រាសាទអលីប្រាសាទបាគងប្រាសាទអង្គរវត្តក្តីអញ្ចឹងបងប្អូននឹងឃើញ ទ្វារបិឆោតក៏ដូចជាបង្អួចបិឆោតនេះផងដែរអញ្ចឹងសរុបសេចក្តីមកទ្វារបិឆោតនេះគឺជាការលម្អនៅសំណង់ស្ថាបត្យកម្មផង
ហើយនឹងទូលត្រនៅប្រាងដ៏ធ្ងន់នៃប្រាសាទនេះផងបាទខុសឈងយានាសូមកាន់តីអធិស្ឋានពេលទោះខណៈពេលនេះខ្ញុំបាទសេចក្តីសូមអរគុណសូមជម្រាបលា